មៃរៀនទី3មៃរៀនទី3រំលឹកជួយចំណាក់សំស្លាក់រំលឹកជួយចំណាក់សំស្លាក់កោផងអោកោផងអោជើឈោញោជើឈោញោតោធោតោធោតោធោណោតោធោណោកោផងអោកោផងអោយោរោលោវោយោរោលោវោកោដាសអោកោកោបោអោកោដាសវោគួកោដាសអូជូរោជូចរសោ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 ជូរោជូអរគុណ
ខ្ញុំកណាសូមម៉ាស់ស្ការចំពោះគុណម្ចាស់គ្រប់ព្រះអង្គដែលស្ដេចគ្រប់ជាថ្លាចម្រើនពរបាទសូមបានស្ការពុកម៉ែបងប្អូនសាសនាសិស្សលោកគ្រូអ្នកគ្រូទាំងអស់ដែលស្ដេចជាថ្លារាប់អាននេះជាអសកម៉ែដែលបង្រៀនដល់ខ្ញុំកណាអាត្មាភាពបាទស្រឡាញ់អសខ្មែរចូលចិត្តចង់លើកតម្កើងឲ្យតម្លាអសខ្មែរបាទពេញចិត្តនៅក្នុងសាមណសិស្សគ្រប់ព្រះអង្គដែលលោកបានសិក្សារៀនសូត្រនេះជួយសេជួយឲ្យមេដាយបាទចង់បាននៅ clip វីដេអូថ្មីថ្មីទៀតជួយចុច subscribe សញ្ញារូបកណ្ដឹងដើម្បីទទួលបាន clip វីដេអូថ្មីថ្មីជាបន្តទៀតបាទញាតិញោមពុកម៉ែបងប្អូនទាំងអស់បាន share បានចូលមើលបាន comment បានឲ្យមេដាយនឹងគឺញាតិញោមមានការស្រឡាញ់អសរខ្មែរជួយចិត្តលើកតម្កើងអសរខ្មែរចង់ឲ្យអ្នកដតីបានដឹងបានលឺឬក៏ចង់ឲ្យក្មេងៗបានសិក្សារៀនសូត្រជាចុងក្រោយនេះខ្ញុំគណៈអាត្មាភិសូមមកកេនបានលោកគុណម្ចាស់ក៏ព្រះអង្គពុកម៉ែបងប្អូនសាសនានុសិស្សលោកគ្រូអ្នកគ្រូទាំងអស់ជួបតែស្ដីសុខស្ដីចម្រើនសុខទាំងនេះសុខទាំងដល់សុខទាំងចូលសុខទាំងអង្គុយចាប់តាំងពេលនេះតរៀងទៅខ្ញុំគណៈអាត្មាភិសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា